ដែលធានាជាងអាគាររបស់លោកអ្នកបាទគ្មានស្នាមប្រេះ 100% ស៊ីម៉ង់បូខេសមិនហ្នឹងគេថាមានម៉ូលេគុលចងជាប់ស្អិតយ៉ាងខ្លាំងដែលធ្វើឲ្យជញ្ជាំងរលោងស្អាតនិងរឹងមាំជាប់គង់វងយូរអង្វែងបាទរំហាក់បើដូចបែកអញ្ចឹងគិតខាងក្រៅពាក់កដាលមកគិតកម្មវិធីពាក់កដាលអញ្ចឹងដូចជាចង់បែក បាទហើយក៏អរគុណផងដែរដល់បាទក្រុមហ៊ុនខេជូអាប់ដែលជាក្រុមហ៊ុនបាទទទួលបញ្ចាំរថយន្តម៉ូតូបាទកាតគ្រីរថយន្តកាតគ្រីម៉ូតូគ្រឿងអលង្ការនិងគ្រឿងអេឡិចត្រូនិកបាទគ្រប់ប្រភេទត្រៀមប្រឹងពាក្យប្រកួតបាទដែលផ្ដល់តម្លៃបាទទី 1 រំពឹងទីផ្សារនៅក្នុងអត្រាការប្រាក់ទាបសមរម្យ បាទព័ត៌មានលម្អិតបាទកីឡាកុំភ្លេចបាទតំណាងនាំមកកាន់លេខទូរស័ព្ទ0853 7403 7403ខេត្តយូអាប់ជួបម្ដងសម្រាប់កំណងប្រាថ្នាឥឡូវនេះមកជួបម្ដងហើយសម្រាប់ការប្រកួតទឹកទី1គឺអន្តរជាតិបាទទី1ក៏ជាគូទី2ទី3នៅក្នុងការប្រកួតល្ងាយនេះបាទច័ន្ទសេនាតបាទបង្គោលក្រហមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាមកប្រកួតនៅរ៉ុនមានជ័យយតស៊ីងបាទកីឡាករនៃព្រះរាជាណាចក្រថៃ ធាក់មកជើងរុករកកណ្ដាប់ដៃឆ្វេងបាទកណ្ដាប់ដៃស្ដាំច័ន្ទស៊ីណានក៏ដល់ប្ដូរទៅដែរមិនដែរចូលមិនដល់បានត្រឹមតែលហើយធាក់ត្រារបស់យតសិង្ហគាត់ត្រោមកបុកស្មងប្រើជើងស្រាលហើយក៏ធាក់មកជើងមកវិញ ពីបាខើពុកស្ដាំហើយក៏អោបចង្កេះជាប់ទល់ឆ្វេងលើកជើងបាទគេថាបំរុងពុកឆ្វេងមកវិញដែរសម្រាប់ច័ន្ទស៊ីណានក៏ប៉ុន្តែយើងមើលបាទទម្រង់នៃការទល់ជើងរបស់កីឡាករយតស៊ីងគឺជើងរបស់គេគឺថាទល់ហើយមិនអោយគូប្រកួតធ្វើអីចាញ់ទេក្នុងការប្រើជង្គង់ត្រីចង់ទាត់ត្រីគឺថាធ្វើអត់បែកតើវាកណ្ដាប់ដៃឆ្វេងចូលអូហូចង្ការកើមហើយក៏ព្យាយាមទាត់ប៉ុន្តែ បាទឃើញថាប្រះបន្តិចៗផុតព្រះមកជើងចូលពុះទឹកហើយក៏ព្យាយាមដើរសំដៅមកទៀតបាទច័ន្ទសេនាតគាត់ប្រោមធាក់ថែមយតស៊ីងនៅតែមានឱកាសក្នុងប្រើជើងរបស់គេតែទៅឲ្យខាវឆ្វេងបាទចូលមុខយតស៊ីងបន្តិចបន្តួចក៏មិនអីមិនជាបញ្ហាបាទតាមខាវឆ្វេងទុតឆ្វេងមួយសងទៅវិញបាទធនធានធ្ងន់យតស៊ីង ក្រោមមកបុកស្មងប្រើជើងឆ្វេងមកលើជើងឆ្វេងរបស់កីឡាករយតស៊ីងហើយយតស៊ីងជុចជង្គង់ញូចធ្វើឲ្យស៊ីណាតអានេះចង់តែប្រះថយក្រោយគាត់មកបុកស្មងប្រើជើងឆ្វេងខាវឆ្វេងបាទសងទៅវិញយើងឃើញថាច័ន្ទសេនាតចាញ់កំពោះយតស៊ីងជាយឹមបៃអូតកាត់ចានមកយើងវិញណែមកពេញចិត្តអត់បញ្ហាបានបាទចូលកញ្ចឹងតដែរក៏មិនដែរមិនចូលស្នាប់បានព្រមតែចុងជើងនេះមិញមិញនេះ ไปสนามแข่งช่วยปกไก่ในจมูกตัดช่วยมวยซองอาบยาใกล้ดังเล็กจูนอบองโอนจูนรวมเชียร์ต่างอ๋อมาได้ใจแต่กรมตรอมาจมูกนักการเมืองที่กำปูเนี่ยประดาลบ้านอันตรายเชียร์เทสิมันมาไทยนี่จะสัปดาห์ที่ไปเรียนมาตุรกีสนิกชนจะได้กรมนังจิตติมิตรัยมาสำหรับครูอันตรายเชียร์ทีมวยตึกทีปีมาโจมมาดอลมาสมาคมนักตุสนาบันต่อ ទទួលបានការអប់រំផ្នែកបុកបាទពីក្រុមហ៊ុនខេសិមិនបាទហើយក្រុមហ៊ុនផលិតនៅស្មងនៅមានគុណភាពលំដាប់ស្ដង់ដារអន្តរជាតិISO និងរងមាំបំផុតមកនៅកម្ពុជាហើយបច្ចុប្បន្ននេះទទួលបាននៅទំនុកចិត្តការជ្រើសរើសប្រើប្រាស់បាទពីការដ្ឋានសាងសង់ធំៗនៅក្នុងប្រទេសកម្ពុជាហើយដូចជាអគារវឌ្ឍនៈអគារដរីវរ៉ាដែលមានកម្ពស់រហូតដល់ 38 ជាន់ការដ្ឋានស្គៀនលឿងថានីវិរៈគីសិនុចាយខេត្តកំពតដែលជាស្ថានីយ៍បាទសាងសង់នៅក្នុងប្រទេសជប៉ុនបានប្រើប្រាស់នៅស៊ីម៉ង់ខេជីមិនខេជីមិនរឹងមាំគង់វងយូរអង្វែងអូហូយមិនអ្នកមកជើងមកជើងទៅមកជើងមកអត់បញ្ហាគោលការណ៍កីឡាករច័ន្ទសេនាតបាទដែលជាកីឡាករមកពីក្លឹបនិរោធមានជ័យបាទកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបង្គោលខៀវយតស៊ីងបាទកីឡាករនៃព្រះរាជាណាចក្រថៃហើយថ្ងៃនេះបាទជួបគ្នានៅក្នុងប្រភ
cùng chia bốc cây chuyên mùi cây trên tờ lơ cà la co Yodsing. Yodsing đã ấp bánh hà.
Hiện nay ở cha bà đang bà rót riêng ra ớt bánh hà bà cho mơ mơ và ở cha mà ở cha cũng là đang lên tình tiết bà đang thà giọt sinh rồi có chăn xin à tế ở cha bà tuần một số bóng bà có nằm đại sản bày chỗ bà đang phút tức phút đồ chỗ kia ở cả nơi cả bà chỉ có người riêng từng bốc tới hai còn bà ra cái thà chăn xin à nó có phát tăng túc ả rõm tăng dùm hô khót bàn trua được quanh tất cả giọt sinh ăn hiên chỗ bà đá bà tuần chơi như cơ giọt sinh bà ta bà hai chọn ba baby my baby còn sân đam khai sân đam out pot mà baby này nè có miên đây mà chẳng còn là tha lang vay cái miên đạn mà đập cà bia mà khai bay baby à mùi pi sân đam cay bớt từ mùi tô cầm cựa là bỏ cái lạng co Yodsing Yodsing chụp chụp cung đánh tam rồi cái nắp đại chui một bài khum của bà này cái nắp đại sân đam triều mới à ta chờ lo plap hôm nay từ mà đuôi thẹn mà dương hãy có chỗ kia bay sẽ đám khai sẽ đám mùi xong mình quạt chuyên luật số thai thẹn thêm mà lưu cô lưu lưu và bác chỗ nằm ôn hàm khuất tích tuổi cho bà này ôn miên bánh hai đi còn gặp đại chuyên bay chỗ cho ca cơm hãy gặp chi nhiệm đám tuột cao mùi chương xong mình quạt sẽ đám khai sẽ đám ôi đinh đám tuột sẽ đám mùi bác kênh đại chuyên như bác là có dọn sinh mà hả dưới giá dục kênh như rong tùm hôn mà cái thà ớt dục có đầy đi dục cây tôi hãy xói bờ hạt mình đó ai chư đá đó bà cây này mà bà ta sắp ta cho ăn sắp đấy bà cây xuống lên quạt một xe mong bà chương chuyên mà lưu cái là có giọt sinh hãy mà chương tiết giọt sinh xong chuyên quân lực tịch trăm là bà kê nữ sẵn viên là xì ạc nê quạt đó bây chuyên khác sẵn mùi cây bọt chôl prang lúc lông xe linh là nhà nào là sẵn viên nâng có prang tàm năng này bà mình kích mạch bán muốn chương hay rồi plot mình bàn mơ cái ngay mà bỏ châu đó mình chăm tu một cốt bài cho mà nhà cái đó là nó lọc mà bà đón bóng lúc đón lúc thay ưu điên và chia sẻ bóng lúc bóng bóng thay ưu bóng một thuê mùi bạc bọt châu kia rô gặp đáy ôi bà đô tuột một bọc xuống bạc chương thuê xong tụi bình bạc chương xăm rô mặc là có bà chăn thì nát được chương mùi bì khá thuê xăm người đó châu là đó lính จะหาดับปลากระดับใดปีจงไห้เทียบมาเยื่อมาเลยจันทินาศขนาดตัวกล่าวมาเยื่อไทยมาเยื่อเดียดเชวยอดบานสนามบอกโจลกูดาวล้อกับจานมาเยื่อเดียดประพอดยอดสิงตุกโชว์ตรึงกำลังมือเทียบมาเยื่อหายก็ส่งสนามมาไหนมาเลยจงงามระบายอดสิงยอดสิงประกระดับใดสนามเกลี้ยโจกรงเกลี้ยมาทินาศเอาโจกรงเกลี้ยยอดสิงอะไรเด้ออิมกาเต้มาเมียนลงลงเลนนะเจ้าหน้ากันนะเราเลือกสังเวียนได้แต่ละมอมละมอมก็ได้ลงไปมันเอาเอาอยู่กอดช่วยไปสตังโอ้ยข้าวช่วยตะตรองล้างจุกงบกตะบานลงหน้ากันนะลงไปเตี้ยนขอบคุณนะตอนมาลูกให้เทียบเทียนได้ทีซ่าในสถานีตุรกีอาเซียนนี่เคยทักคัดคอมตรังไพรมาโรคคือการอบรมปีกรมหุ่นเอาไปดอลนึงการประกวดช่วยชดรับชุนนอมองโอนยืงเจมส์เซ็งก็ออกคุณนอมองมองได้เจษฐากรีมาภายในมามุ่งหนึ่งบรรทออตุสนาตะกีบุญยังเบื่อรูปเพียบยืนยืนสั่นมาเมาไอมานับได้สนามข่าวช่วยโจลมากระจังก่อហើយក៏ស្ដាំមកជើងមកវិញប៉ះកែងឆ្វេងមុខរូកែងទៅហើយក៏រុះមកវិញកែងថែមហើយក៏ស្ដាំរបស់កីឡាករយតស៊ីងមិញមិញនេះក៏មកដែរគាត់ថាយើងមើលគេហៅថាមើលអញ្ចឹងមិនសូវច្បាស់ប៉ុន្មានទេគាត់ថាឃើញថាកែងហ្នឹងរុះមួយរុះទៅមួយຕົកមកបាទឥឡូវនេះមកទស្សនាការប្រកួតបន្តទៀតទឹកទី4ហើយសម្រាប់ការជួបគ្នានៅក្នុងតំណែងគូប្រាល់លក្ខណៈមិត្តភាពអន្តរជាតិទី1គូទី3កំពូលក្រុមកីឡាករច័ន្ទសេនាតកីឡាករនៃប្រទេសជាតិកម្ពុជាមកគោលគៀវបាទយ៉តស៊ីងកីឡាករនៃព្រះរាជាណាចក្រថៃដែលនាំមកជួលលោកអ្នកដោយបាទក្រុមហ៊ុនខេស៊ីមិនបាទដែលជាក្រុមហ៊ុនផលិតនៅសិបងដែលមានគុណភាពលំដាប់ថ្នាក់ស្តង់ដារអន្តរជាតិ ISO ក្នុងរងមកផលិតនៅកម្ពុជាបាទសិបងខេស៊ីមិនទទួលបានទទួលចាត់ការជ្រើសរើសប្រើប្រាស់ពីការដ្ឋានសាងសង់ធំធំបាទដូចជាអគារដេរីរ៉ាបាទអគារបាទអគារវឌ្ឍនៈបាទហើយនឹងស្ថានីយ៍វិរិយអគិសនីកំចាយបាទខេត្តកំពតរួមជាមួយនឹងការដ្ឋានស្ពានលឿងហើយនឹងការដ្ឋានធំធំទីក្រានទៀតបើនិយាយទៅរាប់មិនអស់ទេបាទគេថាប្រើប្រាស់នៅសិមងខេសមិនធ្វើឲ្យ
បាទអាគីសំណងរបស់លោកអ្នករឹងមាំជាប់គង់គង់យូរអង្វែងគាត់កំពុងស្មងប្រើជើងឆ្វេងហើយក៏ព្យាយាមនៅតែដើរគៀងយត់ស៊ីងបាទឲ្យចូលគៀងរិចបោះគង់ស្ដាំមកជុំទុតស្ដាំមកគង់ស្មងមកជើងវិញដែររួមកណ្ដាប់ដៃឆ្វេងរៀងខ្លួនមែនអបដាម៉ាដៃកែងមកជាមួយធាក់ថែមទៅលើបាទចាន់ស៊ីណាតគាត់ក្រោមធាក់ថែមចាន់ស៊ីណាតនៅតែព្យាយាមចូលដេញតាមទាត់ស្ដាំមកជើងវិញប្រើទម្ងន់ជើងស្រាល បាទញ៉ាកណ្ដាលបានធ្វើការបំបាយហើយក៏បានឲ្យធ្វើការប្រកួតបន្ត់ទៀតគាត់ក្រោមបៃស្ដាំគង់បុកចូលទូនទូនបាទប្រើជង្គង់ឆ្វេងអូយស្ដាំឆ្វេងកែងតែជាមួយទុតឆ្វេងមួយសងយ៉ាងណាស៊ីណាតនៅតែព្យាយាមជិះបដូរចូលមកកែងឆ្វេងរបស់គេហើយក៏អោបបោះជង្គង បាទឆ្វេងទៅលើកជើងមកទល់អញ្ញាកណ្ដាលបំបែកនេះគឺជាការជួបគ្នានៅក្នុងដំណៃគូប្រដាល់លក្ខណៈមិត្តភាពអន្តរជាតិទី1ទឹកទី4ពេលវេលានៃការប្រកួតក៏ចង់អស់ដែរហើយបាទនៅសល់មួយនាទីទៀតគាត់ឆ្វេងអ្នកប្រះគេចបាទតាមលក្ខណៈបច្ចេកទេសដោះខ្លួនបានបដោះសិនអ្នកថែមធាក់ថែមទៀតមកលើកន្លងក៏ចន្ទនាដឹកគឹមដើរចូលវៃអោតផុតកែងចូលអត់ចុះជង្គង់ឆ្វេងយល់រៀងខ្លួនបុកទៅបុកមក បាទលោកឡុងសេលៀនអាចារ្យកណ្ដាលលោកមានសិទ្ធនៅក្នុងការញែកមកកណ្ដាលនេះសង្វៀនហើយក៏ព្យាយាមកិលម្តងកន្លះជំហានសំដៅទៅលើកន្លះកយតស៊ីងវៃស្ដាំទាត់ឆ្វេងមួយសងយតស៊ីងយ៉ាថែមអូយមកជើងបាទខ្ទាតពីប្រមាណគាត់ក្រោមសងបាទមកជើងមកវិញតាមសេនានៅព្យាយាមកិលសំដៅមកលើយតស៊ីងប្រះថយ ចូលឆ្វេងវៃស្ដាំបោះជង្គង់ស្ដាំស្ដាំមួយសងថែមឆ្វេងមួយជង្គង់ទៀតចូលជើងជង្គង់ឆ្វេងរបស់កណ្ដាលកចាន់សេនាតចាប់ទឹកទី4ចាប់ទឹកបាទទស្សនារូបភាពយឺតៗសិនបាទមុននឹងយើងបន្តទស្សនានៅទឹកទី5 ដែលជាទឹកផ្ដាច់ព្រាត់ទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់បានមកដល់ហើយបាទអញ្ចឹងសូមបន្តទស្សនាជាមួយបាទអាចអ្នកធ្វើអធិប្បាយបន្តទៀតដែលជាការជួបគ្នារវាងកីឡាករមកគូកោះហោមបាទចាន់ស៊ីណាតហើយនៅមកគូគៀវយ៉តស៊ីងបាទនៅនាំមកជួលលោកអ្នកដោយក្រុមហ៊ុន K-Cement បាទជាក្រុមហ៊ុនផលិតនៅសំណង់ដែលមានគុណភាពលំដាប់ស្តង់ដារអន្តរជាតិ ISO នៅរឹងមាំបំផុតមកកម្ពុជាKCement មានសំណង់ពីប្រភេទបាទគឺសម្រាប់ចាក់គេហៅថាគ្រឹះបាទបំពុំសំណង់បាទមានរូបក្រុមហ៊ុនមកលគីពិសេសជាងគេ ធ្វើឲ្យបាទសំណង់របស់លោកអ្នករឹងមាំជាប់គង់វងយូរអង្វែងគឺសំណង់បើពណ៌ក្រហមហើយសំណង់បើពណ៌ខៀវនោះគឺថាប្រើសម្រាប់ការងារបោកគ្រប់ប្រភេទដែលធានាជាងអាគាររបស់លោកអ្នកមានស្នាមប្រេះ 100% តែកែងណាកែងឆ្វេងមកក្រោយមកកែងក្រោយនេះបានចូលប្រដាប់ហិតបេះឆ្វាច់អត់បញ្ហាយតស៊ីងបាទអូយថយក៏បានតែទន់ជើងចាន់សណាតមកជើងយតស៊ីង បាទជាយឹមដេញតាមដែរមិនមែនទេក៏បានហាក់ដូចជាបាទបច្ចេកអត់កើតគាត់ឆ្វេងទីជើងទួនគាត់ស៊ីងថែមមួយជើងទៀតគ្រប់3ជើងប្រដូរកណ្ដាប់ដៃស្ដាំកែងរុលចូលមុខបាទកែងឆ្វេងមិនមែនទេជង្គង់ឆ្វេងឆ្វេងមិនមែនជង្គង់ថែមជង្គង់ទៀតចាន់ស៊ីណាតបាទត្រូវតាមដល់ទេបាទប៉ះបាទប្រផិតប្រផិតនឹងប្រដាប់ការពារប្រដាប់ រលធាក់ទាត់ឆ្វេងខើបាទស្ដាំបណ្ដៃត្រូវបាទយត់ស៊ីងគេថាទាត់អន្តរាគមបាទរំដោះខ្លួនតើហើយទាត់ឆ្វេងជាដៃស្ដាំម្ដងប្លែងមកឃើញថាអត់កើតជាជាងចូលគៀកកែងបាត់កែងឆ្វេងអូយជឹកគុំមកជឹកគុំមកវិញកែងដល់ស្រួចរបស់កីឡាករចាន់សេនាបាទអត់អីគាត់ក្រោមថែមឆ្វេងមួយជើងមកវិញ ដេញតាមខៅស្ដាំជឹងគង់ស្ដាំថែមបោះស្ដាំមកវិញស្ដាំសងបុកមកវិញស្ដាំទៅវិញបាទទៅមកទៅមកទេយ៉ាកណ្ដាលចេះសន្លឹងមើលមុខអ្នកតំពីក្រៃមានស្នាមបែកឬក៏មានលោហិតបាទហូរឆ្លងកាត់ផ្ទៃមុខដល់ដៃស្ដាំកែឆ្វេងរុញថែមបោះជឹងគង់ឆ្វេងមកជឹងគង់មកវិញជឹងគង់ស្ដាំថែម យតស៊ីងឆ្លាតដែរបាទលើកជើងឆ្វេងរបស់គេមកដាក់ចន្លោះភ្លៅទុកជាមុនរាល់តែលើកជង្គង់គេលើកដែរបាទមិនឲ្យអុកចូលតើវ៉ាគណាប់ដៃស្ដាំទាត់ឆ្វេងថែមទៅលើកីឡាករយតស៊ីងយតស៊ីងកំពុងមានឱកាសបាទរកឱកាសសងមិនមែនមានឱកាសទេ
ปราศรอกาซองเวียดเป็นตามจังหวะเพลงถอยตามลำดับลำดอยไก่แน่รู้หมอประพัดหนึ่งกระดองจะมองยอดซิงจับดามอดเห็นเลยกระบายประมาณนี้เลยมีจำง่ายเอากวีได้เต้าไว้โอ้บาดจับตึกตีปรำมันติดเตือนบานเชียร์ในระดับพอลสำหรับการจูบคณีเราเวียงกะลาก็ตะปี การเมืองที่นี่มาอุปถัมภ์ประดับมุกดาวิกรมหุ่นเคซิมันมาไทยซิมองเคซิมันนี่มาตัวบ้านในตุ่มนกชัดมุงการเชื่อเรื่องปราบปรามมาปีการทานสร้างซองทมทมมาโดยเฉพาะเกียร์วัฒนะในเมียนทุมธาจักรวาลไพลเกมาเมียนกบูโนดาวเตซามสปรมใบจวนเกียร์เดรีวรานติกรงกอบปิดมาเมียนกบูซามสปรมใบจวนนังการทานสเปียร์เลื่องก็โดยเฉพาะการทานเวรีอากิสนีกมจายไข่กบด ไอ้นังการทานทมทมจะจราจรเดียดบารมันอ๋อปราบปรานในสมองเคใช่ไหมอันนี้ก็จะรู้ไปเยอะๆตักตีปรามมาไม่ไม่เนี่ยฮ่าดึงตามจูรูดไก่ตะเลือดงาฮ่าไก่บดระบอกไก่ลาก็มาจันสินาดมาลัดพอลอย่างน้าจะมือมือมากระดาษประตูปิสนาจากกรามต่างปรามบานมาดอตกขณะกำลังวินิจฉัยเฮ้ยกูนี่สมาร์ทมาฮ่าเนี่ยยังปีมานตรำแต่สมาร์ทเนี่ยเด้สังคมท่า มาหาเนี่ยตั้งปีมานตรำแต่สมาร์ทเนี่ยเด้สังคมท่าหนึ่งจูบซองสักเนี่ยหนึ่งน้องอากาศกล่าวเด็ดมา